ពេជ្រគំនោអងនីម៉ារីរ៉ូណាល់ដូហាឌិនកិច្ចលីពីនេសោជុងវើក្លបអេលហ៊ីឡាល់ពកសោឌីប្រូលីគុំបាបរកេរហ្វុតបលកលេងកប្រទេសគិតបកិសាគីហាគនិកស៊ីបិគីពរកវមតាអំបកជីងផេតជុងគីប្លេយ៉ាណពយូរ៉ុបឈពសោឌីអារ៉ាប៊ីកលងឈបាបឡានអំបតគឹមឈមឡាហ៊ីរូបនមុតដូរជាគនីហាគស៊ីនកបានីកងគុំតាឡារីផាសរិនគ្នាតមិនហោបណៃជិនវរីណាក់លរណាល់ដូឡាលីពីនេសោឈពសោឌីរ៉ាប៊ីកតាផកលបលណាសាគុំតាណាក់លីងបបួនហាឌិនបិគីលីបរណាល់ដូឡាលីឈីតគីចាកាណាក់លីងបបួនគីប្រូគីលខេនយូរណាល់ដូបូឌីបេប៊ីស្ប៉ាមត់គុំជូរគនីការ៉ៃកបូលេឈពសោឌីអារ៉ាប៊ីកលងការ៉ៃកបប៊ីតាមកជឹមកជុងហានរីគុំបរណាល់ដូឡាប៉នប៉ាវអំបាកជីលីពីនេសោជុងឈីតគីចាកាកាឌីហាឌិនមណាក់លីងជុងកួបកិនទីហ្វូតបលឡាគីចាកាបត់គុំជូរឧកួបកហ្វូតបលពោសោឌីអារ៉ាប៊ីកាន់ប៉ាវគុំកហ្វូតបលអពយូរ៉ាំគុំតាហាឌិនបកីក្លបយូរ៉ុបគីលកាន់តៃណូយូរណាល់ដូគុំតាណាក់លីងរណាល់ដូឡាថាវឡាគីជុងយូរ៉ុបមិនតាពោសោឌីអារ៉ាប៊ីគុំតាតាំងហាឌិនកតុកនេប៉ណៃបរណាល់ដូឡាលីពីនេសោជីតគីចាកាគុំតាលីអ៊ីមតាតេរប៉តេរបកីប្លេយ៉ាគុំបេនស៊ីម៉ាហ្វឺមីណូម៉ារេសកាន់ទីអំបាត់គីវេគីវេគាលីចំពេញសោយទីកចកាគុំតាណាក់លីងបេនស៊ីម៉ារឡាប៉ុនប៉ោមអំបាហាកពរនីងកងបលីពេញសោយទីកចកាណាក់លីងអាចុងអ៊ូឡាហ្វុនឈឿរណាល់ដូបត់គុំជូរឡាប៉ាន់ជីងមុតអំបាគុំណូកឡកហ្វូតបលទីកចកាគុំតាមន្តារូហាឌីនបរនីម៉ារឡាពេញសោបាក្លបអលហ៊ីឡាល់កាបឌីរូកវិនីក្លបបារ៉ាត់បាអូសូឌីអារ៉ាប៊ីអំបាត់កាបឌីរូកណុកឈិនបារ៉ាត់បាចោក្លបអលណាសាណាក់លីងនីម៉ារឡាប៉ុនប៉ោកតាកជីងសូរណាល់ដូបត់គុំជូរណាក់លីងអាចុងអ៊ូឡងបរណាល់ដូឧដេមូបានីកងឡាប៉ាន់ក្លាសណៃកេហេស្ទ្រីអូសូឌីអារ៉ាប៊ីហាកបកសោឌីលីកមតាកាសឡងគុំនីគុំបឡងអំបាណាក់លីងនីម៉ារឡងហ៊ីរូអំបាហាកពរកបានីកងបរណាល់ដូលេសៀមេសិនចាំបលីអពេលសោជពអលណាសាអូសូឌីអារ៉ាប៊ីណាក់លីងបូវនគិលខេញូបលេសៀមេការាយកបក្លេប៊ីហារីពេចមតាកាន់នីកលីកហាអូសូឌីអារ៉ាប៊ីកាលាគីឧត្តរផតរបាត់កាលៃភែរបកឡាបកបរគីពរគីបឡាដេមគុំតាហងនីរាសូទុឆៃអំបាវត្តនីម៉ារូអ៊ូយីអំបាកជាឡាំទីកជោរណាល់ដូក្លាប់ប្លងមតាកសោឌីអារ៉ាប៊ីគុំកូវីកលីកបអេតាមកប្រទេសគុំលេសបួន